ខ្ញុំនួនអក់នឹងធ្វើការចែកមលែកកន្លឹះសំខាន់ពាក់ព័ន្ធជាមួយនឹងចំណេះដឹងផ្នែកហិរញ្ញវត្ថុរបស់ខ្ញុំដែលធ្វើម៉េចដែលជាអាកំបាំងតិចនិចជាមេរៀនដែលខ្ញុំបានរៀនអំពីស្ថិតិនឹងមហាស្ថិតិល្បីល្បីលំដាប់ពិភពលោកហើយយកមកអនុវត្តទទួលបានភាពជោគជ័យយ៉ាងត្រចះត្រចង់នៅក្នុងជីវិតរបស់ខ្ញុំឯងអញ្ចឹងបងប្អូនលោកស្រីកញ្ញាសូមត្រៀមប៊ិចបាទសូមត្រៀមប៊ិចហើយនឹងត្រៀមសភើបងប្អូនប្រមាណអ្នកនៅទីនេះដែលបានស្គាល់រ៉ូបឺតគីយូសាគីដែលគឺជាអ្នកនិពន្ធសភើ Rich Dad Poor Dad Series ដែលល្បីបំផុតទាំងឯងបាទអញ្ចឹងបងប្អូនស្គាល់សូមស្លោយេសមួយមកបងប្អូនប្រមាណអ្នកដែលធ្លាប់អានក៏សូមសរសេរថាយេសមួយដែរមកដើម្បីបង្ហាញថាបងប្អូនធ្លាប់ស្គាល់ធ្លាប់អានបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការចែកមលិចចំណុចសំខាន់5យ៉ាងដែលខ្ញុំបានប្រើហើយទទួលបានភាពជោគជ័យនៅក្នុងជីវិតរបស់ខ្ញុំរយៈពេល5ឆ្នាំចុងក្រោយនេះខ្ញុំបានប្រកាន់ភ្ជាប់ជួបជួននៅក្នុងនាមជាអ្នកអនុវត្តអ្នកប្រតិបត្តិ NLP ម្នាក់ក៏ដូចជាអ្នកអនុវត្តនៅចំណេះដឹងផ្នែកអរិយធម៌ដោយអត់អាចរំលងបំពានចំណុចណាមួយនៅក្នុងអ្វីដែលខ្ញុំចែករំលែកទៅកាន់បងប្អូនលោកស្រីនាងកញ្ញាជនរួមជាតិទាំងអស់នោះទេខ្ញុំជឿថាទោះបីជាបងប្អូនមានចំណូលតិចឬច្រើនក៏ដោយបែបណាក៏ដោយបន្តទោះបីជាពេលនេះបងប្អូនមិនមានលុយមិនមានសល់អ្វីជាទ្រព្យសម្បត្តិដល់កពួនក៏គ្មានអ្វីបងប្អូនត្រូវឈឺចាប់ឬក៏ខកចិត្តនោះដែរពីព្រោះខ្ញុំជឿថាអ្វីក៏ដោយវាតែងតែមានហេតុផលក្នុងការកើតឡើងហើយរឿងដែលកើតឡើងនេះនឹងបង្រៀនបងប្អូនឲ្យយល់ហើយថ្ងៃនេះគឺចក្រវាលបានបញ្ជូនអ្នកបងប្អូនមកស្ដាប់វីដេអូនៃរបស់យើងទាំង4នាក់ដែលនឹងផ្លាស់ប្ដូរជីវិតរបស់បងប្អូនក៏ថាបានដូច្នេះខ្ញុំនឹងធ្វើការចែកអំលែកចំណេះដឹងផ្នែកអរិយវត្ថុសំខាន់ជាគោលគឹះដែលបង្រៀនខ្ញុំដែលខ្ញុំបានរៀនហើយខ្ញុំបានប្រើប្រាស់ហើយប្រកាន់ជាប់គឺមិនអោយរំលងទេបាទទី1ដែលខ្ញុំនឹងធ្វើការចែកប្រេចនឹងទី2ទី3ទី4 5គឺនឹងប្រាប់នឹងចែកប្រេចនៅពេលនាទីឥឡូវនេះហើយប៉ុន្តែមុននឹងចាប់ដើមខ្ញុំក៏សូមធ្វើការបញ្យលថាហេតុអ្វីបានជាបងប្អូនទៅធ្វើរឿងទាំងអស់នេះបាទជាការពិតណាស់ថាមនុស្សភាគច្រើនមិនអាចទទួលបានភាពជោគជ័យនៅក្នុងរឿងហារញ្ញវត្ថុពីព្រោះគេមិនអាចគ្រប់គ្រងអារម្មណ៍របស់គេបានដូច្នេះគាត់ត្រូវតែចាប់ដើមរៀនអំពីចំណេះដឹង NLP ពីព្រោះការដែលសិក្សាអំពី NLP គឺជាការសិក្សាអំពីគ្រឿងក្នុងបាទរបស់ខ្លួនឯងគឺការដែលយើងបញ្ជាការគិតរបស់យើងជាជាងឲ្យការគិតមកបញ្ជាយើងរាល់ថ្ងៃមនុស្សភាគច្រើនគឺជីវិតត្រូវបានប្រេកផ្ដួលទៅតាមអ្វីដែលជាបរិយាកាសខាងក្រៅកំណត់ប៉ុន្តែសម្រាប់បុគ្គលជោគជ័យគេអាចគ្រប់គ្រងបានមនុស្សភាគច្រើនគាត់និយាយថាបោកមិនចេះផឹកមិនចេះស៊ីមិនអាចធ្វើចំនួនកើតបើគ្មានឡានទំនើបគ្មានអ្នកណាចង់រស់ស៊ីជាមួយអ្នកណាចង់សាច់គ្រប់ខ្ញុំថារឿងទាំងអស់នេះគាត់ជាលក្ខណៈតែប៉ុណ្ណោះមានន័យថាអ្នកមិនបានស្គាល់ខ្លួនឯងច្បាស់នោះទេបុគ្គលជោគជ័យក៏គ្រប់គ្នាសុទ្ធតែចង់ហ៊ឺហាមិនថាជាខ្ញុំយើងចង់បានឡានថ្មីដើម្បីជិះពីព្រោះឡានថ្មីវាធ្វើឲ្យមានអារម្មណ៍ល្អរំភើបហើយក៏មានអារម្មណ៍សង្ហាផងដែរប៉ុន្តែអ្នកនេះត្រូវចងចាំថាវាប្រឆាំងនឹងច្បាប់របស់ហិរញ្ញវត្ថុវាប្រឆាំងជាមួយនឹងភាពជោគជ័យកត្តាដែលធ្វើឲ្យយើងបរាជ័យនៅក្នុងហិរញ្ញវត្ថុគឺការដែលយើងទិញភាពហ៊ឺហាទិញភាពលោឆាយនឹងឯងរឿងដែលមនុស្សធ្វើដំបូងនៅពេលដែលមានលុយគឺត្រូវគិតអំពីការទិញផ្ទះទិញឡានរបស់ទំនើបដែលជាឡានទំនើបហើយជាបំណុលនឹងឯងជាការទិញទ្រព្យពីព្រោះមនុស្សគាត់ចង់បោកប្រាស់នឹងកុហកខ្លួនឯងថាគាត់គឺជាអ្នកមានទាំងតាមពិតគឺគាត់ជាអ្នកមាននៅក្នុងផ្លូវអារម្មណ៍ប៉ុន្តែគាត់ជាបន្ទុករបស់គាត់គឺគាត់ជាអ្នកក្រដូច្នេះបើចង់ខ្លាចជាអ្នកមានរឿងដំបូងនំភពដែលអ្នកទាំងអស់នេះត្រូវធ្វើគឺអ្នកទាំងអស់នេះត្រូវធ្វើខ្លួនឲ្យសាមញ្ញបំផុតតាមដែលអាចធ្វើទៅបានគឺ simplification គឺជាកត្តាដ៏សំខាន់ដែលអ្នកបង្ហាញថាអ្នកអាចមានគំនិតចាស់ទុំមានគំនិតmature នៅក្នុងការដែលអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានបាទអញ្ចឹងអ្វីទៅជាកន្លឹះ5យ៉ាងដែលខ្ញុំនឹងចែកមលែកទៅកាន់បងប្អូននាពេលឥឡូវនេះបាទទី1គឺនៅក្នុងចំណេះដឹងរបស់ Robert Kiyosaki ដែលជាការបង្រៀនរបស់គាត់នៅក្នុងសភៅ Increasing Your Financial IQ គឺការបង្កើននៅចំណេះការបង្កើននៅ IQ ផ្នែកអរិយធម៌របស់អ្នកទាំងអស់គ្នាទី1គឺមានថា making more money បាទ making more money គឺមានធ្វើម៉េចដើម្បីយើងរកលុយបន្ថែមទៀតបានដូច្នេះបើសិនជាបងប្អូនលោកស្រីនិងកញ្ញានៅពេលបច្ចុប្បន្ននេះមានមុខរបរអាជីវកម្មឬក៏ជាអ្នកបម្រើការងារមួយកន្លែងណាហើយជាការពិតយើងធ្វើការមួយថ្ងៃតែ8ម៉ោងទេយ៉ាងច្រើន10ម៉ោងតែប៉ុណ្ណោះដូច្នេះយើងនៅសល់រហូតដល់ច្រើនម៉ោងទៀតដែលអ្នកអត់ទៅធ្វើ9មួយថ្ងៃមានពេល24ម៉ោងអ្នកអត់ត្រូវការពេលហាត់ប្រាណប្រហែលម៉ោងអ្នកអត់ត្រូវការពេលសម្រាកប្រហែលម៉ោងញ៉ាំប្រហែលម៉ោងហើយធ្វើដំណើរប្រហែលម៉ោងដូច្នេះមានន័យថាអ្នកទាំងអស់គ្នាមិនត្រូវធ្វើការតែមួយកន្លែងមួយថ្ងៃតែ8ម៉ោងត្រឡប់ទៅផ្ទះធម្មតាដូចភ្នាក់ឡើងមកធ្វើការហើយរស់នៅក្នុងជីវិតបែបនេះមួយជីវិតនោះទេអ្នកទាំងអស់គ្នាត្រូវតែស្វែងរកឱកាសដែលតាមដែលអាចធ្វើទៅបាននៅក្នុងការបង្កើតប្រភពចំណូលថ្មីឲ្យថ្មីទៀតខ្ញុំតែងតែសួរខ្លួនឯងថាតើអ្វីទៅជាចំណូលប្រភព3ថ្មីយ៉ាងដែលខ្ញុំគួរធ្វើដើម្បីបង្កើនទ្រព្យសម្បត្តិរបស់ខ្ញុំឲ្យបានលឿនពីព្រោះ rule number 1 making more money make you richer មានថាបង្កើតនៅមជ្ឈបាយថ្មីដើម្បីធ្វើឲ្យអ្នកខ្លាចជាអ្នកមានលឿនពេលដែលអ្នកបានលុយមកច្រើនមានន័យថាអ្នកត្រូវតែរៀនអំពីមជ្ឈបាយនៃការបោះពុំដូច្នេះពាក់ព័ន្ធជាការ printing money we talk about making more money is mean people have to learn how to print the money in anything they have to learn to print the money in property
learn to print the money in business and learn to print the money within themselves and many more way. So ask yourself, what are the three best methods? What are the three way, new way that can making you more money? So this is I asking to myself every day. What? It's like that. មានថាយើងត្រូវតែស្វែងរកមកជួបបាយថ្មីថ្មីដើម្បីរកចំណូលបន្ថែមទៀតមានរបរមួយហើយត្រូវគិតថាតើក្រៅពីរបរហ្នឹងអាចធ្វើបានទៀតទេបាទពីព្រោះយើងត្រូវបោះពុំនៅក្នុងបោះពុំលុយរៀនបោះពុំលុយជាមួយនឹងគេរៀនបោះពុំលុយជាមួយជាអាជីវកម្មរៀនបោះពុំលុយជាមួយនឹងគេមុខចំនួនអាចចរអ្នកទ្រពហើយផ្សេងផ្សេងបាទហើយបើអាចគឺអ្នកនេះត្រូវតែរកលុយខ្ចីលុយគេខ្ចីលុយទៅលាគេដើម្បីធ្វើការវិនិយោគអីផ្សេងផ្សេងកត្តាជាច្រើនទៀតដូច្នេះខ្ញុំនឹងបង្ហាញថាតើធ្វើម៉េចដើម្បីឲ្យទំនាគារទុកចិត្តចង់ក្រោយអត់ហ្នឹងបាទពាក់ព័ន្ធនឹងការ leverage គឺ leverage the bank leverage the dub ដែលទាំងអស់ហ្នឹងឯងវាមានកត្តាពាក់ព័ន្ធច្រើនបាទតើធ្វើម៉េចដើម្បីអាចខ្ចីលុយទំនាគារបានមួយលានទៅ10លានដុល្លារបាទខ្ញុំចែកម្លេចនេះពីព្រោះខ្ញុំបច្ចុប្បន្នក៏មានថាមនុស្សជាច្រើនគាត់បែរជាមានអារម្មណ៍ថាលោកនុនអកក្រែងជាអ្នកជោគជ័យម្នាក់ហើយបានជាត្រូវខ្ចីលុយធនាគារខ្ញុំថាខ្ញុំខ្ចីលុយធនាគារហ្នឹងហើយក៏ជារឿងមួយដែលធ្វើដែលបង្ហាញថាខ្ញុំជាអ្នកជោគជ័យដែរបើសិនណាជាយើងមិនជោគជ័យធនាគារមិនឲ្យយើងខ្ចីលុយវ៉លលានដុល្លារអញ្ចឹងទេបងប្អូនសាកល្បងមើលបើសិនយើងត្រូវចងចាំថាបើយើងអត់មានគេឈ្មោះល្អធនាគារមិនឲ្យលុយយើងខ្ចីដល់វ៉លលានដុល្លារទេអញ្ចឹងខ្ញុំមានមោទនភាពតែធនាគារឲ្យខ្ញុំខ្ចីវ៉លលានដុល្លារបាទបាទអញ្ចឹងចំណុចទី1គឺការបង្កើតលុយបន្ថែមទៀតបាទអញ្ចឹងអាកម្បាំងនៃការបង្កើតលុយបន្ថែមទៀតជាទូទៅគឺការដោះស្រាយបញ្ហារបស់មនុស្សមនុស្សជាច្រើនតូចជាងបញ្ហាខ្លាចបញ្ហានិងហើយដែលធ្វើឲ្យគេក្រីក្រភាពក្រីក្រមិនមែនជាជំងឺតពូជប៉ុន្តែជាជំងឺញៀនហើយក៏ជាគ្រឿងញៀនមួយដែរហើយក៏ជាជំងឺគេហៅថាឆ្លងបាទគឺឆ្លងនឹងឯងកាលណាចង់ជោគជ័យទៅនៅមួយអ្នកជោគជ័យចង់ខ្លាចជាអ្នកមានត្រូវសាប់គប់អ្នកមានបើសិនជាមិត្តភក្តិទាំង6អ្នករបស់យើងសុទ្ធតែជាអ្នកក្រប្រកាសថាជីវិតរបស់យើងនឹងត្រូវកតនឹងឯងថាបើទោះជាបច្ចុប្បន្នកាលនេះនៅពេលដែលយើងធ្វើការមានមនុស្សជាច្រើនមានអារម្មណ៍ខកចិត្តហើយក៏មានអារម្មណ៍ថាតូចចិត្តនៅពេលដែលចាប់ដើមធ្វើការដែល check ទៅលើខ្ទង់ទ្រព្យសម្បត្តិរបស់ខ្លួនហើយមើលឃើញថាថាដូចជាមិនមានសល់អ្វីសោះខ្ញុំជឿថាជីវិតយើងមិនដូចគេទេដូច្នេះបើទោះជាពេលណាមួយនោះបងប្អូនបានធ្វើការពិនិត្យទៅឃើញថាខ្ទង់ទ្រព្យសម្បត្តិរបស់បងប្អូនតិចជាងគេឬក៏សល់តិចតួចឬក៏អត់សល់អីតោះសោះក៏មិនបាច់ទៅបាក់ចិត្តដែរហើយចូលបងប្អូនប្រើប្រាស់ពេលវេលានេះជាពេលវេលាចុងក្រោយវិញសម្រាប់ការកបង្កើតនៅជីវិតថ្មីបាទជាជាងការដែលបងប្អូនបន្តបាក់ចិត្តទៀតព្រោះខ្ញុំបង្កើតវីដេអូនេះដើម្បីជួយឲ្យបងប្អូនមានការញាក់រលឹកបាទមានថារាល់ថ្ងៃនេះយើងធ្វើសកម្មភាពដើម្បីកសាងទ្រព្យសម្បត្តិការងាររបស់បងប្អូនគឺកសាងទ្រព្យសម្បត្តិមិនមែនបងប្អូនបានលុយយកទៅបំពេញតណ្ហាខ្លួនឯងតាមរយៈការដែលទិញនៅទ្រព្យដែលជាបំណុលឬក៏ទិញនៅឧបករណ៍ទាំងឡាយដែលបង្ហាញថាខ្លួនឯងជាអ្នកមានទេអ្នកមានប៉ិនប្រកបគេអត់បង្ហាញជាមួយនឹងឡានទំនើបផ្ទះវិឡាធំទូរទស្សន៍ដែលមាន skin ធំទេការងាររបស់យើងដើម្បីបង្ហាញថាយើងជាមនុស្សអ្នកដែលមានចំណេះដឹងផ្នែកអរិយធម៌គឺគេផ្ដោតថាតើក្នុងមួយឆ្នាំគេសល់ទ្រព្យសម្បត្តិអ្វីខ្លះមានពេលខ្លះយើងធ្វើការរយៈពេល20ឆ្នាំ30ឆ្នាំតែយើងសល់តែផ្ទះមួយសម្រាប់នៅហើយផ្ទះនោះពេលខ្លះផ្ទះបងអំលោះឡានបងអំលោះទៀតដូច្នេះមានថាបងប្អូនអត់មានសល់អ្វីនោះទេគឺបងប្អូនជំពាក់គេជំទឿនឹងឯងប៉ុន្តែខ្ញុំមិនបាននិយាយឲ្យបងប្អូនបាក់ទឹកចិត្តទេគ្រាន់តែយើងនិយាយអំពីការពិតហើយចូលបងប្អូនកុំបាក់ទឹកចិត្តកុំអស់សង្ឃឹមមានមនុស្សជាច្រើនបានចំណាយពេលវេលាយ៉ាងច្រើនដើម្បីធ្វើការបង្ហាញពីការខូចចិត្តកំសាន្តជាជាងការដែលក្រោកឈរហើយធ្វើដំណើរទៅមុខដើម្បីជំនះនៅបញ្ហាទាំងអស់នោះនឹងឯងដូច្នេះបើសិនជាពេលវេលាមួយនេះស្ថានភាពបងប្អូនកំពុងតែដកមានន័យថាមិនមែនមិនសល់តសម្បត្តិទេប៉ុន្តែវាបែរជាជំពាក់គេនឹងស្ថានភាពដកបងប្អូនដឹងទេកាលពីជិត10ឆ្នាំមុនខ្ញុំធ្លាប់ទទួលនៅរងនៃការប្រជាយ៉ាងអាម៉ាស់ពុកប្រផុតហើយខ្ញុំមានអារម្មណ៍ខកចិត្តណាស់នៅពេលដែលខ្ញុំចាប់ដើមធ្វើការប្រតិភពខ្លួនខ្ញុំទៅកាត់មិត្តភក្តិរបស់ខ្ញុំនៅទីទៀតដែលគេទទួលបានភាពជោគជ័យខ្ញុំមានអារម្មណ៍ថាខ្មាស់អៀនមែនតើពីព្រោះខ្ញុំធ្លាប់រកលុយបានយ៉ាងច្រើនហើយក៏បាត់បង់លុយទាំងអស់ទៅវិញអាជីវកម្មដែលធ្លាប់ចូលជើងបានក៏បរាជ័យទៅវិញនៅក្នុងឆ្នាំ2008ខ្ញុំបានដួលនៅអាជីវកម្មមួយហើយមានការឈឺចាប់យ៉ាងខ្លាំងហើយខ្ញុំហាក់បីដូចជាបាត់បង់នៅកម្លាំងចិត្តប៉ុន្តែនៅក្នុងទៅពេលវេលាមួយនោះខ្ញុំបានកាន់សភើមួយក្បាលហើយក៏ធ្វើឲ្យខ្ញុំមានកម្លាំងចិត្តឡើងវិញដែលសភើនេះមានឈ្មោះថា Rich Dad Poor Dad គឺឪពុកអ្នកមានបង្រៀនកូនអ្នកក្រឬឪពុកអ្នកមានឪពុកអ្នកក្រសភើនោះបានផ្លាស់ប្ដូរការគិតរបស់ខ្ញុំពីព្រោះខ្ញុំចាប់អារម្មណ៍ចរិតមួយនៅក្នុងការរសេរអំពីការដែលយើងអាចធ្វើចំនួនជោគជ័យបានទោះបីក្នុងស្ថានភាពសេដ្ឋកិច្ចហិរញ្ញវត្ថុពិភពលោកមិនល្អក៏ដោយដូច្នេះវាបានទាញឆក់យកបេះដូងរបស់ខ្ញុំតាមពិតខ្ញុំបានអានសភើនឹងតាំងពីឆ្នាំ2004-2005ប៉ុន្តែការអានរបស់ខ្ញុំហាក់ដូចជាអត់ចូលពីព្រោះរហូតដល់ពេលវេលាមួយវិបត្តិសេដ្ឋកិច្ចពិភពលោកបានកើតឡើងនៅក្នុងឆ្នាំ2008វាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំបរាជ័យហើយជាការបរាជ័យយ៉ាងអាម៉ាស់ពីព្រោះបរាជ័យនោះគឺធ្វើឲ្យខ្ញុំបាត់បង់លុយយ៉ាងច្រើនសែនដុល្លារយ៉ាងច្រើនម៉ឺនដុល្លារហើយមិនត្រឹមតែប៉ុណ្ណឹងវាធ្វើឲ្យខ្ញុំជំពាក់គេយ៉ាងជំទឹះ
គឺបំណុលជុំទឹះតែម្ដងមានពេលខ្លះត្រូវបានគេមកទីលុយនៅផ្ទះហើយមានការខ្មាស់អៀនមែនតើខ្មាស់អៀនគ្រួសារខ្មាស់អៀនភរិយានិងឪពុកម្ដាយនឹងឯងពីព្រោះមានអារម្មណ៍ថាខ្លួនឯងហាក់ដូចជាបរាជ័យប៉ុន្តែបងប្អូនជីវិតមនុស្សយើងមានពេលខ្លះវាមិនមែនជាអ្វីដែលយើងចេះតែចង់ឲ្យមាននឹងបានទេបងប្អូនត្រូវតែរៀនទទួលរងនឹងការជឿជាក់ទាំងអស់នោះហើយបងប្អូនយកវាជាកម្លាំងចិត្តថ្ងៃមួយនេះខ្ញុំបានអានសភើនោះខ្ញុំហាក់ដូចជារកឃើញនៅអ្វីដែលថ្មីខ្ញុំបានរកឃើញថាជីវិតរបស់ខ្ញុំកើតម្ដងទៀតហើយខ្ញុំក៏បានបន្តអានសភើទាំងអស់នោះយ៉ាងច្រើនរហូតដល់ខ្ញុំបានកំងទិញសភើទាំងអស់នោះរាប់ពាន់ក្បាលពីពិភពលោកមកខ្ញុំអានរហូតរយៈពេល 2-3 ឆ្នាំខ្ញុំក៏ចាប់ដើមរកឃើញនៅអាកម្បាំងច្រើនគឺមានថាកិច្ចការដែលខ្ញុំធ្វើតែមួយគត់គឺរកលុយមកទិញទ្រព្យពីព្រោះភាពមានបានរបស់ខ្ញុំគឺជាផែនការរយៈពេល 5 ដល់ 10 ឆ្នាំវាជាផែនការរយៈពេល 5 ឆ្នាំដើម្បីរកទ្រព្យសម្បត្តិឲ្យបានប្រមាណលុយបានប្រមាណហើយវាជាផែនការនៃការចូលរវត្តរយៈពេល 10 ឆ្នាំយ៉ាងពិតប្រាកដវាជាផែនការវាមិនមែនជារឿងប្រថុយប្រថានវាមិនមែនជារឿងល្វើល្វាយវាមិនមែនជារឿងដែលត្រូវបានអ្នកដទៃមកវិនិយោគអានេះមួយល្អនេះល្អល្អបានលុយច្រើនដាក់លុយបានលុយអីនោះទេវាជាភាពច្បាស់លាស់មួយនៅក្នុងការដែលយើងធ្វើចំនួនធ្វើការវិនិយោគឲ្យໄວមួយដោយមានព័ត៌មានមានចំណេះដឹងគ្រប់គ្រាន់ហើយអាចគ្រប់គ្រងហានិភ័យបានឲ្យខ្លួនឯងនឹងឯងដូច្នេះបើទោះជាស្ថានភាពទាំងអស់នេះកំពុងកើតឡើងបងប្អូនប្រមាណអ្នកដែលកំពុងជាប់គាំងនៅក្នុងរឿងអរិយធម៌ហើយហេតុអីបានជាបងប្អូនជាប់គាំងបងប្អូនសួរតែមើលតើបងប្អូនត្រូវធ្វើដូចម្តេចដើម្បីកុំឲ្យការបរាជ័យនឹងការជួបនៅព្រឹងមិនល្អទាំងនោះកើតឡើងជាថ្មីម្ដងហើយម្ដងទៀតម្ដងម្ដងទៀតបាទអញ្ចឹងគឺខ្ញុំលើកទៅចិត្តឲ្យបងប្អូនចូលរួមកម្មវិធីថ្ងៃទី27 28នៅថ្ងៃនោះគឺជាវេទិកាដ៏សំខាន់នៃការដែលយើងយកចំណេះដឹងផ្នែករញ្ថុហើយបុកជាមួយនឹងចំណេះដឹងផ្នែក NLP ពីព្រោះយើងជួបជាមួយខ្ញុំជួបជាមួយនឹងគ្រូតម្រាជាច្រើនទៀតជាពិសេសវត្តមានដ៏សំខាន់របស់លោកគ្រូប៊ុនសុងដែលជាអ្នកជំនាញ NLP ដែលបានទៅរៀនផ្ទាល់នៅចក្រភពអង់គ្លេសហើយទទួលបានសញ្ញាបត្រត្រឹមត្រូវបាទមិនមែនជាការអានសភើយកមកបង្រៀនទេហើយក៏មិនមែនជាអ្នកនិពន្ធសភើជោគជ័យហើយខ្លួនឯងមិនទាន់ជោគជ័យទេបាទចំណុចទី4ដែលជាចំណុចសំខាន់នៅក្នុងការដែលយើងបង្ហាញថាខ្លួនឯងមានចំណេះដឹងផ្នែកអរិយធម៌ខ្ពស់គឺការវាស់វែងនៅ IQ ផ្នែកអរិយធម៌ទី4ជាទូទៅ IQ ផ្នែកអរិយធម៌ទី4គេវាស់ជាមួយការ leverage គឺ leverage your money ការ leverage your money មានន័យថាម៉េចឧបមាថាយើងមានលុយ $100,000តើយើងធ្វើប៉ិចដើម្បីឲ្យលុយរបស់យើងកើនឡើង 2,000% ក្នុងរយៈពេល15ខែទៅ20ខែនេះខ្លះនេះខ្ញុំតែងតែសួរថាគេសួរខ្ញុំថាខ្ញុំមានលុយចំនួន $30,000តើខ្ញុំគួរវិនិយោគអ្វីខ្ញុំសួរគាត់វិញថាខ្ញុំមិនអាចឆ្លើយសំណួររបស់អ្នកបានទេតែខ្ញុំសួរថាតើលុយ $30,000តើអ្នកត្រូវធ្វើដោយម្ដេចដើម្បីឲ្យទៅជា $1,000,000ក្នុងរយៈពេល3ឆ្នាំតើអ្នកវិនិយោគអ្វីមុខរបរអ្វីធ្វើអ្វីឆ្លើយជាមួយខ្ញុំបានទេដូច្នេះមានថាការ leverage លុយរបស់អ្នកគឺមានន័យថាការដែលយើងមានលុយតិចហើយធ្វើឲ្យលុយយើងបានច្រើនការ leverage លុយមានថាតើសំណួរដ៏សាមញ្ញដែលកូនសិស្សជាច្រើនបានតែងសួរខ្ញុំថាលោកគ្រូខ្ញុំមានលុយ $30,000តើខ្ញុំគួរវិនិយោគអីខ្ញុំក៏សួរសំណួរវិញពីព្រោះចំនួនឯការឆ្លើយខ្ញុំសួរថាតើ $30,000តើអ្នកធ្វើម៉េចឲ្យទៅជា $1,000,000ក្នុងរយៈពេល3ឆ្នាំតើអ្នកធ្វើម៉េចបានរកចម្លើយមកឃើញគឺអ្នកវិនិយោគអត់ខុសទេបើរកចម្លើយមិនទាន់ឃើញកុំអានវិនិយោគរកចម្លើយមិនទាន់ឃើញគឺកុំអានទៅវិនិយោគគឺទៅរៀនរកចម្លើយឃើញសិនថ្ងៃណាមួយដែលអ្នករកចម្លើយនឹងឃើញចាំវិនិយោគអត់ហួសពេលទេមួយថ្ងៃនោះអាចធ្វើឲ្យអ្វីៗផ្លាស់ប្ដូរអស់ហើយជីវិតរបស់អ្នកសានរបស់អ្នកដូច្នេះសំខាន់ផុតគឺអ្នករកចម្លើយនឹងឃើញចុចមួយនេះមានតែម៉េចពាក់ព័ន្ធនឹងការ leverage លុយការ leverage កន្លែងនេះមានទម្រង់ច្រើនការ leverage មានច្រើនទម្រង់ការ leverage ពីអំណុលការ leverage ពីអំណុលអ្នកនឹងទេហេតុអីបានជាអ្នកមានកាន់តែមានឡើងមួយក្នុងចំណោមហេតុផលទាំងឡាយដែលអ្នកមានកាន់តែមានឡើងពីព្រោះអ្នកមានអាចខ្ចីលុយធនាគារមករកស៊ីបានក្នុងគណៈពេលដែលអ្នកក្រมันមានលទ្ធភាពខ្ចីលុយធនាគារបានក្នុងគណៈពេលដែលពួកវណ្ណៈកដាលបន្តយកលុយផ្ញើធនាគាររំពឹងអត្រាការប្រាក់ចំណេញប្រាក់នឹងឯងនេះគឺជារឿងដែលយើងមិនចេះរឿងហិរញ្ញវត្ថុដែលបើធ្វើឲ្យជីវិតរបស់យើងមានបញ្ហាយើងប្រឹងប្រែងមួយជីវិតដើម្បីតែសងអំណុលគេយើងប្រឹងប្រែងមួយជីវិតដើម្បីតែចំណាយអ្នកក្រគឺដោតលើខ្ទង់ចំណាយអ្នកវណ្ណៈកដាលបណ្ដាដោតលើខ្ទង់អំណុលទិញតែបំណុលហើយរកលុយសងតែបំណុលអានឹងហើយដែលជាបញ្ហាមានផ្ទះធំមានឡានថ្មីមានទូទស្សន៍ screen ធំប៉ុន្តែជំពាក់គេជំទើសនឹងហើយដែលជាបញ្ហារស់នៅក្នុងសក្តិភ័យខ្លាចអត់ជោគជ័យចំណែកអ្នកមានផ្ដោតទៅលើការកសាងទ្រព្យអ្នកមានក៏ចង់ហឺហាដែរប៉ុន្តែគេដឹងថាភាពហឺហាដែលជាប់លាប់ហើយនឹងសบายពិតប្រាកដគឺនៅពេលដែលយើងខ្លាចជាអ្នកមានពិតប្រាកដសិនមិនមែនយើងក៏ខ្លួនឯងជាអ្នកក្រឬជាអ្នកវណ្ណៈកណ្ដាលហើយចង់ឲ្យគេអ្នកដទៃមើលថាខ្លួនឯងជាអ្នកមានខំទៅយកលុយបែររកបានយ៉ាងលំបាកហើយអត់ទិញឡានគ្រប់ទៅខ្ចីលុយទៅនេះគេឬខ្ចីបុលអ្នកដទៃយកបាត់ទិញឡានឲ្យគ្រប់ដើម្បីថាខ្លួនឯងជាអ្នកមានបានសោមួយកវីនឹងគឺជាអ្នកមានតាមពិតអានឹងគឺជារឿងលងីលងើបំផុតហើយចូលបងប្អូនញាក់រលឹកឡើងបែបនេះគេហៅថាលងងហើយបាទលងងនៅក្នុងរឿងហេរ៉ៃវត្ថុហើយគ្មានថ្ងៃមានកំណើតទេមនុស្សលងងចឹងនោះបាទទី3នេះទី4នេះគឺការ leverage ច
ងទម្រង់នៃការលេប្រេកគឺមានច្រើនណាស់ដើម្បីទទួលបានភាពជោគជ័យប៉ុន្តែខ្ញុំនិយាយអំពីទម្រង់នៃការលេប្រេកអំពីលុយមួយចោះអញ្ចឹងលុយរបស់អ្នកអ្នកត្រូវតែលេប្រេកអ្នកមិនត្រូវណាប្រើប្រាស់វាឲ្យងាយពេកទេអ្នកត្រូវតែប្រើវាជាកញ្ចក់របស់អ្នកបើអ្នកមិនចេះប្រើលុយរបស់អ្នកទេលុយរបស់អ្នកនឹងប្រើអ្នកវិញតើមានប្រមាណដងហើយដែលអ្នកធ្វើជាទាសករបស់លុយត្រូវបានលុយប្រើអ្នកយ៉ាងវិលក្បងតើអ្នកនៅបន្តជីវិតឲ្យលុយប្រើតទៅទៀតអ្នកត្រូវអូខេឧបមាថាអ្នកមិនអាចចាក់ចេញអំពីវត្តដកនៃការខ្លាចលុយទាំងអស់នឹងក្នុងរយៈពេល12ខែទៅចុះខ្ញុំលើកទឹកចិត្តឲ្យអ្នករៀបចំផែនការថាអ្នកនៅតែបន្តធ្វើការមួយជីវិតក្រោយបញ្ហាដែរប៉ុន្តែអ្នកត្រូវតែមានផែនការមួយថាពេលដែលអ្នករកលុយទាំងអស់នោះបានហើយអ្នកត្រូវតែយកលុយនឹងទៅធ្វើជាទាសករបស់អ្នកវិញនៅថ្ងៃណាមួយលុយនោះនឹងកើតកូនកើតចៅបានច្រើនឡើងច្រើនឡើងអ្នកនឹងខ្លាចជាតកែបលុយហើយហើយនៅពេលនោះហើយដែរអ្នកគឺជាអ្នកវិនិយោគអ្នកអាចធ្វើការគេក៏បានអ្នកធ្វើចំណួយក៏បានអ្នកវិនិយោគបានពេញម៉ោងក៏បានខ្ញុំបច្ចុប្បន្នគឺជាសហគ្រិនហើយជាអ្នកវិនិយោគគិនពេញម៉ោងការងាររបស់ខ្ញុំមួយថ្ងៃមួយថ្ងៃគឺខ្ញុំដើររកឱកាសវិនិយោគខ្ញុំដើរមើលអចរណៈទ្រព្យកន្លែងនេះកន្លែងនេះខ្ញុំមានភ្នែកមុតស្រួចខ្ញុំដឹងថាដីកន្លែងណាខ្ញុំវិនិយោគទៅ30000ឡើងទៅ10000ឬក៏100000ឡើងទៅ10000ឬក៏កន្លះលានឡើងទៅ50000អានឹងគឺជាចំណេញរបស់ខ្ញុំហើយដែលខ្ញុំបានវឹកហាត់រៀនសូត្រអស់រយៈពេលជាង10ឆ្នាំចុងក្រោយនេះឯងបាទโอเคអញ្ចឹងការ leverage លុយរបស់យើងមានន័យថាការដែលយើងមានលុយដល់តិចតួចថាយើងអាចពាក្យថា leverage គឺប្រែថាខ្នោះឧបមាថាយើងចង់រំកិលថ្មដល់ធំមួយគឺយើងត្រូវការខ្នោះដើម្បីកល់ឲ្យនឹងកោះវាឲ្យរំកិលបាននោះគឺជាការខ្ចីកម្លាំងគេប្រើមានន័យថាម៉េចបងប្អូនអាកន្លែងហ្នឹងហើយគឺមានក្របពូជមួយក្របតែដោះបានកូនបានចៅច្រើនហើយបងប្អូនលំអិតអត់បានពាក្យថា leverage មួយចំណាយពេល10ម៉ោងគាត់ថា leverage ហ្នឹងបើបងប្អូនចេះប្រើពាក្យ leverage បងប្អូនអត់ក្រទេបងប្អូនមិនបាច់លំបាកទេហើយបងប្អូនក៏មិនបាច់មានពាក្យថាខកចិត្តដែរចុចទី5ដែលជាចំណុចចុងក្រោយដែលខ្ញុំនឹងសង្ខេបរយៈពេលតែ2នាទីទេឲ្យហើយ2ទៅ3នាទីពាក់ព័ន្ធជាមួយនឹងការដែលយើងមានព័ត៌មានច្បាស់លាស់មុននឹងធ្វើការវិនិយោគលុយរបស់យើងគឺមានន័យថាពាក់ព័ន្ធជាមួយនឹងអីគេបងប្អូនចំណេះដឹងផ្នែករ៉ៃធុឬក៏ IQ ទី IQ ផ្នែករ៉ៃធុទី5គេវាស់ជាមួយរបៀបនៃការវិនិយោគព័ត៌មានចឹងអ្នកមានគេមានព័ត៌មានជ្រៅហើយច្បាស់លាស់ពីព្រោះចំណេះដឹងតំណាក់តំណងអ្នកមានចំណាយលុយយ៉ាងច្រើនដើម្បីរៀនសូត្រនិងកសាងតំណាក់តំណងដើម្បីទទួលបានព័ត៌មានពិតព័ត៌មានដែលស៊ីជម្រៅដូច្នេះការដែលអ្នកបានទទួលបានព័ត៌មានកាន់តែជ្រៅកាន់តែច្បាស់នោះឱកាសនៃការមានបានរបស់អ្នកកាន់តែច្បាស់ឧបមាអ្នកដឹងថាគេមានផែនការមួយអភិវឌ្ឍទីក្រុងណោះកន្លែងណាមួយអ្នកដឹងមុនគេនោះហើយគឺជារបៀបដែលអ្នកអាចវិនិយោគក្បែរនោះបានមុនគេខ្ញុំបានចងចាំអំពីរឿងមួយដែលខ្ញុំមានមិត្តភ័ក្តិម្នាក់គាត់ជាក្រុមហ៊ុនអចលនៈទ្រព្យហើយគាត់បានមកនិយាយមកកាន់ខ្ញុំនៅពេលដែលពេលនោះគឺគេបានមានផែនការសាងសង់ផ្សារ Eon ទី2អញ្ចឹងគាត់បានមកប្រាប់ខ្ញុំហើយខ្ញុំអាចបានដឹងព័ត៌មានទាំងអស់នោះទេតែគាត់ដឹងច្បាស់តែម្ដងដូច្នេះដោយសារគាត់ក្នុងវិស័យហ្នឹងហើយគាត់ជាមនុស្សមួយច្បាស់លាស់គាត់បានមកឲ្យឱកាសដល់ខ្ញុំហើយខ្ញុំបានទិញដីតាមរយៈគាត់នៅម្លុកមួយនេះខ្ញុំចំណេញបានលុយយ៉ាងច្រើនលានដុល្លារហ្នឹងឯងហើយតាំងពីហ្នឹងមកខ្ញុំដឹងថាអូតាមពិតអ្វីដែលរ៉ូបឺតនិយាយមិនមែនតែវាដំណើរការនៅសហរដ្ឋអាមេរិកឬពិភពទេនៅប្រទេសកម្ពុជាក៏ដំណើរការដែរគឺការទទួលព័ត៌មានដូច្នេះយើងត្រូវតែមានព័ត៌មានយើងត្រូវតែមានមិត្តភ័ក្ដិអ្នកខ្លាំងក្នុងវិស័យអចលនទ្រព្យវិស័យជំនួញតើមិត្តមួយអ្នកដែលខ្លាំងជំនួញវានិយោគលុយមួយគាត់ក្នុងជំនួញមិត្តណាដែលខ្លាំងក្នុងវិស័យសន្តិសុខវិលោកវានិយោគលុយជាមួយគាត់ឧបមាថាមិត្តភ័ក្ដិម្នាក់គាត់អាចយក100000ទៅជា2លានក្នុងរយៈពេល2ឆ្នាំវានិយោគជាមួយគាត់បាទវានិយោគជាមួយគាត់ធ្វើកងត្រាច្បាស់លាស់មានមេធាវីឲ្យច្បាស់លាស់ដូច្នេះអានឹងគឺជាកត្តាសំខាន់ដូច្នេះការវានិយោគដែលមានព័ត៌មានអីច្បាស់លាស់នេះគឺជារឿងសំខាន់ណាស់ហើយប្រយ័ត្នអារឿងបញ្ហាមានលុយហើយវានិយោគហើយអស់លុយពីកប៉ៅហើយត្រូវទៅបន្តធ្វើការ4 5ឆ្នាំដើម្បីបានលុយ4 50000អានឹងសិតជាបញ្ហាពីព្រោះជីវិតរបស់យើងខ្លីណាស់ហើយមានតែម្ដងទេកុំចេះតែខ្ជះខ្ជាយកុំចេះតែប្រទេសប្រដាសដូច្នេះបងប្អូនបើមិនចង់ខកចិត្តតទៅទៀតបើមិនចង់ឲ្យជីវិតមានបញ្ហាជាប់គាំងមានបញ្ហាហិរញ្ញវត្ថុអីទាំងអស់នេះឯងកុំឲ្យស្ថិតក្នុងស្ថានភាពនៃការដកដករហូតពីព្រោះបងប្អូននឹងបាក់ទឹកចិត្តហើយគ្មានថ្ងៃដែលអាចជួយបាន